នេះកាលពីពិសោធន៍លើកមុននេះយើងបានបង្ហាញថាអារបបបូប៊ីនេះកាលណាឆ្លងកាត់នៅដែនម៉ាញេទិកវាបង្កើតចរន្តអគ្គិសនីដែនម៉ាញេទិកប្រែប្រួលបានគេថាហ្វ្លុយរបស់វាហ្វ្លុយម៉ាញេទិកនឹងមានការប្រែប្រួលបង្កើតបានជាចរន្តអគ្គិសនីណាដូចយើងធ្វើឲ្យមើលយើងដាក់យើងដាក់ចេះទៅកាលណាយើងទាញយើងមកឃើញថាមានចរន្តអានឹងប្រែប្រួលយ៉ាងម៉េចនេះបាទសូមជួយការប្រែប្រួលនឹងបានស្ដីថាមេដែកអានេះជាមេដែកបាទនៅជុំវិញមេដែកនេះមានដែនម៉ាញេដែនម៉ាញេទិករបស់មេដែកបាទដូច្នេះនៅតំបន់ដែលជិតមេដែកគឺតម្លៃដែនមកវាខ្លាំងបាទបាទបាទដូច្នេះបានស្ដីថាហ្វ្លុយម៉ាញេទិកនៅជិតមេដែកហ្នឹងខ្លាំងខ្លាំងបាទបើកាលណាយើងដាក់មកចំណុចដែលឆ្ងាយហ្វ្លុយហ្នឹងកាន់តែខ្សោយកាន់តែឆ្ងាយមកទៅកាន់តែខ្សោយខ្លាំងបាទបាទបាទដូច្នេះយើងបានស្ដីថាយើងដាក់អារែងមេដែកនេះទៅក្នុងបូប៊ីនបានស្ដីថាតម្លៃហ្វ្លុយម៉ាញេទិកនៅត្រង់កន្លែងកដារបូប៊ីនហ្នឹងគឺខ្លាំងបាទបាទដល់ពេលយើងទាញវាមកឆ្ងាយមកវាខ្សោយខ្សោយដូច្នេះមានការប្រែប្រួលបាទវាប្រែប្រួលបាទគឺការប្រែប្រួលខាងតង់ខាងតង់ស៊ីតេរបស់វាបាទឥឡូវជាមួយយើងទៀតដាក់យាយមកហើយយើងទាញយាយមកវាមានការប្រែប្រួលវាបង្កើតបានជាចរន្តមួយមួយផ្លែតហ្នឹងប៉ុន្តែมันអាចមានចរន្តយូរទេបាទគាត់តែឆែកមួយផ្លែតទេផ្លែតដែរយើងបាទបាទបាទហើយចុះសំភារៈខាងនេះវិញបាទឥឡូវយើងមើលមកពិសោធន៍របស់យើងវិញបាទយើងយកផ្ទាំងគំនូរនេះមួយបាទសិនដើម្បីងាយនោះបញ្ចូលនេះជាគំនូរបំប្រួញត្រង់សូម៉ាទ័រមួយបាទត្រង់សូម៉ាទ័រមួយដូចនេះត្រង់សូម៉ាទ័រហ្នឹងគឺគេធ្វើឡើងដោយមានរុំខ្សែបូប៊ីនមានស្រោបអ៊ីសូឡង់ហ្នឹងមានរុំបូប៊ីន2បាទដូចនេះយើងមើលអានេះជាបូប៊ីនទី1អានេះបូប៊ីនទី2ពណ៌ខៀវនេះជាបូប៊ីនទី1បាទបាទយើងកំណត់យកអាមួយណាទី1មួយណាទី2ក៏បានដែរបាទបាទបាទអាខាងនេះពណ៌ក្រហមអានេះពណ៌ខៀវបាទដូច្នេះអានេះជារបុំបូប៊ីន1អានេះជារបុំបូប៊ីន1ផ្សេងទៀតអត់មានជាប់គ្នាទេបងអត់មានជាប់គ្នាទេអត់មានជាប់គ្នាទេបាទបាទជាងជារបុំរបុំទី1របុំទី2ណារបុំទី2បាទបាទដូច្នេះកាលណាយើងឲ្យចរន្តអគ្គិសនីចូលតាមបូប៊ីននេះចូលនេះបូប៊ីនទី1ចូលតាមបូប៊ីនទី1បាទបូប៊ីនទី1នេះបាទពេលដែលចរន្តឆ្លងកាត់បូប៊ីននេះវាបង្កើតបានជាហ្វ្លុយម៉ាញេបាទហ្វ្លុយម៉ាញេទិកបាទហ្វ្លុយម៉ាញេទិកឥឡូវខ្ញុំគូជាចុះចេះអីចេះបាទបង្កើតបានជាហ្វ្លុយបាទបានជាហ្វ្លុយម៉ាញេទិកបាទពេលដែលចរន្តឆ្លងកាត់បូប៊ីនទី1នេះវាបង្កើតបានជាហ្វ្លុយម៉ាញេទិកក៏ប៉ុន្តែរបុំបូប៊ីនទី2នេះនៅក្នុងរបៀបរុំនៅលើស្នូលសូលជាមួយគ្នាបាទបាទដូច្នេះបានស្ដីថាបើហ្វ្លុយម៉ាញេទិកដែលបង្កើតដោយបូប៊ីនទី1នេះគឺវាត្រូវរត់ឆ្លងកាត់អាបូប៊ីនទី2បាទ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 បើសិនណាជាវាឆ្លងកាត់ដោយហ្វ្លុយម៉ាញេទិកនេះបូប៊ីនទី2នេះវាទៅជាមានចរន្តមានចរន្តអគ្គិសនីទៅវិញបាទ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 មានចរន្តអគ្គិសនីដូច្នេះបូប៊ីនទី1នេះអ្នកបង្កើតហ្វ្លុយម៉ាញេទិកបាទបូប៊ីនទី2នេះទទួលឆ្លងកាត់ហ្វ្លុយហ្នឹងហើយរត់កាត់ជាចរន្តបង្កើតបានជាចរន្តវិញបាទ
ណាបានកើតបានជាចរន្តអានេះពេលដែលយើងភ្ជាប់វាបាទហើយនៅក្នុងក៏ប៉ុន្តែយើងដឹងថាពេលដែលយើងភ្ជាប់ពឹបមុនដំបូងយើងអត់ទាន់ភ្ជាប់ fluid នៅក្នុងបូបីនទី1នេះមានតម្លៃស្មើសូន្យមានតម្លៃស្មើសូន្យបាទបាទបាទហើយកាលណាយើងភ្ជាប់វាពឹបវាមានតម្លៃវាប្រែប្រួលពី0ទៅតម្លៃ1ដូច្នេះមានការប្រែប្រួល fluid ហ្នឹងបាទបាទដូច្នេះវាផ្ទុយវានេះអានេះយើងធ្វើឲ្យមានការប្រែប្រួល fluid ដល់ ផ្លាស់ពីរបស់មេដៃមេដៃដល់អានេះអត់ចឹងទេយើងភ្ជាប់ចរន្តក៏មានការប្រែប្រួលហ្វ្លុយម៉ាញេទិកដែរហើយដល់ពេលយើងផ្ដាច់ចរន្តវិញបាទស្មៃថាពីមុនផ្ដាច់វាមានតម្លៃវាមួយហ្វ្លុយម៉ាញេទិកហ្នឹងដល់ពេលយើងផ្ដាច់វាប្រែប្រួលមកសូន្យវិញដូច្នេះមានការប្រែប្រួលហ្វ្លុយទៀតអូបាទបាទបាទដល់មានការប្រែប្រួលហ្វ្លុយអាខាងនេះក៏មានការប្រែប្រួលហ្វ្លុយដែរចាប់ជាចរន្តបងទៀតកាលណាមានការប្រែប្រួលហ្វ្លុយបើកើតបានជាចាស់ចរន្តចរន្តបាទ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 ក៏ប៉ុន្តែក៏ថាខុសគ្នាចេះពេលដែលយើងដាក់ចរន្តឲ្យឆ្លងកាត់បូបីនទី1នេះបាទវាបង្កើតហ្វ្លុយម៉ាញេទិកដល់ពេលយើងផ្ដាច់វិញក៏បាត់តភូមួយកើតឡើងដូចគ្នាខកទុយវិញទៅថាអូទីចរន្តចូលចេះចូលចេះដល់ពេលយើងផ្ដាច់ចរន្តវាបង្កើតបានជាចរន្តមួយទៀតគេហៅថាចរន្តអង្គវីអូតូអង្គវីហ្នឹងមានទិដៅផ្ទុយពីអាចរន្តដើមបើសិនណាជាយើងផ្ដាច់ចរន្តនៅបូបីនទី1វាប្រែប្រួលបាទនៅក្នុងបូបីនទី2នេះក៏អត់មានផ្លុយម៉ាញេទិកឆ្លងកាត់ដែរបាទអត់មានផ្លុយម៉ាញេទិកឆ្លងកាត់ដូច្នេះមានការប្រែប្រួលផ្លុយពេលនោះវាបង្កើតចរន្តមួយទៀតពេលយើងដាក់ដំបូងពី0ទៅតម្លៃ1មានការប្រែប្រួលផ្លុយដែរបាទដូច្នេះអាណាបូបីននេះបង្កើតជាចរន្តបង្កើតជាចរន្តដែរដល់ពេលយើងផ្ដាច់វិញវាប្រែប្រួលផ្លុយបាទវាប្រែប្រួលផ្លុយអានេះក៏បង្កើតជាចរន្តមួយទៀតបាទក៏ប៉ុន្តែគាត់ថាពេលដែលយើងភ្ជាប់ចរន្តខាងនេះថាជាចរន្តដែលមានទិសដៅចេះឧទាហរណ៍ថាទៅចេះហ្នឹងចេះបាទបាទដល់អានេះពេលដែលយើងភ្ជាប់ចរន្តខាងនេះបាទដល់ពេលយើងផ្ដាច់វិញចរន្តវិញចរន្តហ្នឹងវាទៅជាមកចេះអាខាងនេះទៅចេះវិញបដូរទិសដៅបដូរទិសដៅបាទបដូរទិសដៅបាទដូច្នេះដើម្បីឲ្យងាយយល់យើងធ្វើការខ្ញុំនៅមានសំណួរមួយទៀតដែរគឺថាតើផ្លុយដែលប្រែប្រួលនៅក្នុងហ្នឹងវានៅក្នុងពេញដុំហ្នឹងតែម្ដងឬក៏មានតែបាទវាមានការប្រែប្រួលដល់ពេលអានេះរត់មកចេះវាអាចមកចេះអានេះមកចេះនៅក្នុងហ្នឹងជុំហ្នឹងទាំងអស់តែម្ដងបាទមកចេះអានេះឡើងនឹងចេះវិញបាទបាទចំណែកខាងនេះក៏ដូចគ្នាដែរខាងនេះមកចេះបាទសឹងចេះឡើងមកចេះបាទដូច្នេះនៅក្នុងបូបីននេះមានចរន្តអគ្គិសនីឆ្លងកាត់តែនៅក្នុងស្នូលដែកនេះមានចរន្តម៉ាញេទិកគេហៅថាស៊ីឃ្វីម៉ាញេទិកបាទចរន្តម៉ាញេទិកអានេះគឺស៊ីឃ្វីអគ្គិសនីបាទអានេះជាគីកេសនីដែលនៅក្នុងបាទនៅជាស៊ីឃ្វីម៉ាញេតិចដល់ពេលវាមានការផ្លាស់ប្ដូរភ្លុចទៅនេះក៏មានការផ្លាស់ប្ដូរទិសដៅរបស់វាដែរអញ្ចឹងអូបាទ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 អរគុណដូច្នេះដោយសារហេតុនេះហើយបានជាធ្វើឲ្យបូបីនខាងនេះពេលយើងភ្ជាប់ចរន្តខាងនេះ
វាផ្ដល់ចរន្តមួយដែលមានទិសដៅមួយដល់ពេលយើងផ្ដាច់ចរន្តកើតទិសដៅវាកើតបានជាចរន្តមួយទៀតដែលមានទិសដៅមួយនេះផ្ទុយពីមុនបាទបាទបាទឥឡូវយើងមើលមកឧបករណ៍យើងវិញនេះគឺជាត្រង់សមតើមួយដែលដូចក្នុងរូបនេះដែលយើងជាគំនូរបំពួនបាទហើយខាងក្រោមនេះគឺជាបូប៊ីនទី2បូប៊ីនទី2បាទឥឡូវនេះបូប៊ីនទីខាងលើជាបូប៊ីនទី1ណាបាទបូប៊ីនទី1គឺជាបូប៊ីនដែលយើងអឺឲ្យចរន្តឆ្លងកាត់បាទបាទបាទបានស្បីថាវាទទួលចរន្តពីប្រព័ន្ធអគ្គិសនីបាទបាទហើយខាងនេះខាងវាជាបូប៊ីនទី2ហើយបូប៊ីនទាំងពីរហ្នឹងគេដាក់នៅក្នុងស្នូលតែមួយណាស្នូលតែមួយទេដុំតែមួយហ្នឹងបាទបាទហើយឥឡូវគ្រូភ្ជាប់ចរន្តមើលតើបាទភ្ជាប់ឲ្យជាប់ហ្មងមើលភ្ជាប់អញ្ចឹងដាក់ដាក់មកណាបាទទៅណាបាទបាទបាទចុចឲ្យលះដកវិញម្ដងទៀតគ្រូម្ដងទៀតបាទម្ដងទៀតបាទមិនអីទៅណាបាទខ្ញុំមើលឃើញបាទនៅពេលភ្ជាប់ឆេះអំពូលខាងក្រោមតូចនេះដល់ពេលដកឆេះឆេះអំពូលខាងលើវិញបាទអំពូលយោតមើលពេលដែលយើងស្ទាត់អំពូលយោតតូចឆេះដល់ពេលយើងផ្ដាច់វិញអំពូលយោតធំវិញឆេះវិញបានស្ដីថាពេលដែលចរន្តឆ្លងកាត់ដោយទិសដៅមួយអំពូលយោតនេះពេលដែលយើងអាចនៅពេលដែលយើងស្ទាត់ចរន្តវាបង្កើតបាទចរន្តអាចឆ្លងកាត់អំពូលយោតនេះបានដោយទិសដៅមួយបាទដល់ពេលយើងផ្ដាច់ចរន្តយើងបង្កើតចរន្តមួយទៀតផ្ទុយពីមុនដូច្នេះมันអាចឆ្លងកាត់ពូលយោតតូចនេះទេវាឆ្លងកាត់ពូលយោតធំទៅវិញបាទបាទបាទដូច្នេះដូចតាមរូបភាពសំនេះបង្ហាញអំពីតាចរន្តប្រែប្រួលបង្កើតចរន្តផ្សេងទៀតណាបាទអូបាទហើយខ្ញុំចង់សួរលោកគ្រូមីថាតើការអនុវត្តគេយកទៅអនុវត្តធ្វើអីដែរទៅស្ថានភាពនេះអូនៅក្នុងបាតុភូតហ្នឹងបាទគេយកទៅអនុវត្តនៅក្នុងត្រង់សូម៉ាទ័រត្រង់សូម៉ាទ័របាទត្រង់សូម៉ាទ័រគឺជាឧបករណ៍មួយសម្រាប់ផ្លាស់ប្ដូរអារ៉ែងចរន្តអគ្គិសនីអូឬមួយក៏ផ្លាស់ប្ដូរតង់ស្យុងអគ្គិសនីតង់ស្យុងអគ្គិសនីបាទដូចជាឧបករណ៍ដែលយើងប្រើនៅផ្ទះយើងគឺថាមានបាទឧបករណ៍ម៉ាញេតូអីហ្នឹងបាទវាប្រើក្នុងក្រុងតង់ស្យុងអូឌីហោថា12វ៉ុលបាទ12វ៉ុលគេប្រើភ្លើងអគ្គិសនីរបស់យើងនឹងដល់ទៅ220បាទដូច្នេះគេបង្កើតជាត្រង់សូម៉ាទ័រមួយនៅបូប៊ីនទី1ដែលហៅបូប៊ីនបឋមនឹងចរន្តដែលមានតង់ស្យុង220វ៉ុលចូលបាទដល់ពេលនៅបូប៊ីនទី2មួយស្យុងហ្នឹងបាទបូប៊ីនទី2វាកើតជាចរន្តមួយជាចរន្តដែលមានតង់ស្យុងតែ12វ៉ុលតម្រូវទៅតាមសម្ភារៈប្រើប្រាស់បាទសម្ភារៈប្រើប្រាស់បាទក៏ប៉ុន្តែចរន្តដែលឆ្លងកាត់ត្រង់សូម៉ាទ័រនេះបានលុត្រាតែជាចរន្តប្រែប្រួលចរន្តប្រែប្រួលបាទចរន្តប្រែប្រួលដែលយើងហៅថាចរន្តឆ្លាស់ចរន្តឆ្លាស់បាទចរន្តឆ្លាស់គឺជាចរន្តដែលមានការផ្លាស់ប្ដូរទិសដៅរបស់វាបាទក្នុងមួយវិនាទី100ដង100ដងបាទបាទបាទ